ខាងនោះនៃកម្ពុជានៅម៉ោងប្រហែលជា8ព្រឹកខណៈចរាចរណ៍រាជធានីភ្នំពេញកំពុងមមាញឹកជាខ្លាំងនៅខាងមុខស្ថានទូតប្រទេសបារាំងប្រចាំនៅកម្ពុជាពលរដ្ឋខ្មែរជាច្រើនរយនាក់បានចាប់ផ្ដើមប្រមូលផ្ដុំគ្នាពួកគេមកពីបណ្ដានានានៃសង្គមរួមមានព្រះសង្ឃផងដែរបានដាក់ញត្តិទាមទារឲ្យភាគីហត្ថលេខីទាំង18ប្រទេសនៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសជួយជំរុញរដ្ឋាភិបាលកម្ពុជាអនុវត្តការគោរពសិទ្ធិមនុស្សលទ្ធិប្រជាធិបតេយ្យនិងជួយការពារអធិបតេយ្យកម្ពុជាពីការរំលោភបំពានពីប្រទេសជិតខាងជាពិសេសប្រទេសវៀតណាមនិងថៃដែលមានព្រំប្រទល់ជាប់កម្ពុជានេះជាការរំលឹកខួប23ឆ្នាំនៃកិច្ចព្រមព្រៀងសន្ធិសញ្ញាទីក្រុងប៉ារីស23តុលា1991ដែលជាផ្នែកមួយជួយបញ្ចប់សង្គ្រាមស៊ីវិលនៅកម្ពុជាកាលពីទសវត្សរ៍70និង80ហើយជាផ្នែកមួយដែលជួយកម្ពុជាចាប់ផ្ដើមមានការអភិវឌ្ឍប្រទេសឡើងវិញតែកិច្ចព្រមព្រៀងជាប្រវត្តិសាស្ត្រនេះក៏បានធ្វើឲ្យប្រទេសវៀតណាមទទួលស្គាល់អធិបតេយ្យកម្ពុជានិងជារដ្ឋមួយដែលឯករាជ្យទៀតផងប្រទេសបារាំងដែលមិនត្រឹមតែជាភាគីហត្ថលេខីប៉ុណ្ណោះទេតែក៏ជាសហប្រធានសន្និសីទក្រុងប៉ារីសជាមួយប្រទេសឥណ្ឌូនេស៊ីដែលជួយកម្ពុជាមានសន្តិភាពមកដល់ពេលនេះនៅម៉ោង7:09ព្រឹកបណ្ដាញប្រសង់និងប្រជាពលរដ្ឋខ្មែរដែលបានប្រមូលផ្តុំគ្នាបានកើនឡើងប្រហែលជាង 1,000 នាក់ហើយចាប់ផ្ដើមនឹងហាយក្បួនដាក់ញត្តិទៅស្ថានទូតប្រទេសហត្ថលេខីមួយចំនួនទៀតដូចជាស្ថានទូតអង់គ្លេសអាមេរិករដ្ឋសភាស្ថានទូតអូស្ត្រាលីស្ថានទូតរុស្ស៊ីសហគមន៍អឺរ៉ុបស្ថានទូតឥណ្ឌូនេស៊ីនិងស្ថានទូតចិនប៉ុន្តែស្ថានទូតវៀតណាមមិនត្រូវបានដាក់ទៅនោះទេគណៈកំណត់ផ្លូវខាងមុខស្ថានទូតនេះត្រូវដាក់របាំងនិងសមត្ថកិច្ចជាច្រើនអ្នកការពារស្ថានទូតយ៉ាងរឹងមាំញត្តិមានខ្លឹមសារដូចគ្នាដែលទាមទារឲ្យប្រទេសហត្ថលេខីទាំង18នៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសក៏ប្រជុំដើម្បីបង្កើតគណៈកម្មការត្រួតពិនិត្យការអនុវត្តកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីស23តុលា1991នៅក្នុងខ្លឹមសារនៃញត្តិនេះក៏មានការរិះគន់ទៅលើរដ្ឋាភិបាលគណបកប្រជាជនកម្ពុជារបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនថាមិនព្រមគោរពកិច្ចព្រមព្រៀងនេះហើយរំលោភសិទ្ធិមនុស្សនិងមានផែនការធ្វើឲ្យចុះខ្សោយសម្លេងបកប្រឆាំងដែលត្រូវបានធានាដោយកិច្ចព្រមព្រៀងនេះនាយកលេខាធិការដ្ឋានក្រមការងារពិសេសទទួលបន្ទុកផ្នែកសិទ្ធិលំនៅឋានលោកស៊ីភិរមដែលបានចូលរួមនឹងហាញញត្តិនៅព្រឹកនេះលើកឡើងថាទង្វើរបស់រដ្ឋាភិបាលកម្ពុជាក៏ដូចជាបណ្ដាប្រទេសជិតខាងហាក់មិនបានគោរពលើកិច្ចព្រមព្រៀងនេះទើបប្រជាជនខ្មែរនាំគ្នាដង្ហែក្បួននិងដាក់ញត្តិយ៉ាងច្រើនលើពីការរំពឹងទុកព្រោះពួកគាត់បានបង្ហាញពីការយល់ដឹងនិងស្រឡាញ់បូរណភាពជាតិកាន់តែច្រើនឡើងច្រើនឡើងលោកបន្ថែមថាប្រទេសជាហត្ថលេខីដែលរំលោភលើសន្ធិសញ្ញាទីក្រុងប៉ារីសខ្លាំងជាងគេគឺប្រទេសវៀតណាមនិងថៃលោកថាប្រទេសទាំងពីរនេះតែងធ្វើការរំកិលព្រំដែនចូលក្នុងប្រទេសកម្ពុជាដែលហាក់បង្ហាញថាសន្ធិសញ្ញានេះមិនមានប្រសិទ្ធភាពក្នុងការការពារប្រទេសដែលបានចុះហត្ថលេខីនោះទេមានប្រទេសវៀតណាមហើយនិងប្រទេសថៃឡង់ដែលនៅជាប់នឹងព្រំប្រទល់ប្រទេសយើងទោះបីថាមានឡាវក៏មានការឈ្លានពានឬក៏រំលោភទៅលើកិច្ចសន្យាឬក៏កិច្ចព្រមព្រៀងនៃទីក្រុងប៉ារីសនឹងដែរប៉ុន្តែយើងឃើញថាប្រទេសវៀតណាមគឺជាអ្នកដែលរំលោភធ្ងន់ធ្ងរជាងគេនៅបរិធានជាមួយនឹងប្រទេសថៃទោះបីថាថៃមានការរំកិលបែកខាងព្រំដែនខាងលិចខ្លះហើយមានបញ្ហាជំរុញចម្រាស់ជាមួយនឹងព្រះវិហារក៏ប៉ុន្តែយើងឃើញថាវៀតណាមគឺចូលដោយស្ងាត់ស្ងាត់បាទដោយយកកោះត្រល់ហើយមានកិច្ចសន្យាបន្ថែមជាមួយនឹងរដ្ឋាភិបាលលោកហ៊ុនសែនដែលនេះជាអ្វីដែលប្រជាអំពីការចង់បានរបស់ប្រជាពលរដ្ឋដំណាងរាជគណៈបក្សសង្គ្រោះជាតិលោកហ៊ូវ៉ាន់បានគាំទ្រនឹងការដង្ហែក្បួននឹងដាក់ញត្តិនេះព្រមទាំងសន្យាថានឹងខិតខំប្រឹងប្រែងជំរុញទៅរដ្ឋសភាតាមការទាមទាររបស់ប្រជាពលរដ្ឋទៅតាមលទ្ធភាពដែលដំណាងរាជរបស់គណៈបក្សសង្គ្រោះជាតិអាចធ្វើបានរដ្ឋសភាដែលមានគណៈបក្សសង្គ្រោះជាតិនៅទីនោះចំនួន55ក្រោយដែរនឹងជំរុញកិច្ចការអនុវត្តកិច្ចព្រមព្រៀងទីក្រុងប៉ារីសនេះឲ្យទទួលបានជោគជ័យនិងប្រសិទ្ធភាពជាទីប
កបចំណែកតំណាងរាជគណៈបកប្រជាជនកម្ពុជាលោកស្រីឡាវខេងមានប្រសាសន៍ថាលោកស្រីគាំទ្រចំពោះឆន្ទៈរបស់ប្រជាពលរដ្ឋក្នុងការដង្ហែក្បួននិងដាក់ញត្តិនៅថ្ងៃនេះលោកស្រីបន្ថែមថាសន្ធិសញ្ញាទីក្រុងប៉ារីសកើតមានឡើងដោយសារតែមានថ្ងៃ7មករាឆ្នាំ1979ហើយសន្តិភាពសប្តាហ៍ទទួលបានពីការបង្រួបបង្រួមជាតិរបស់គណៈបកកាន់អំណាចកន្លងមកយោងតាមកិច្ចព្រមព្រៀង23តុល្លារនេះក៏ប៉ុន្តែទោះបី23តុល្លារក៏ដោយប្រទេសយើងមិនទាន់បានទទួលនៅសន្តិភាពទោះជាយ៉ាងណាលោកស្រីមិនបានប្រតិកម្មចំពោះញត្តិរបស់បណ្ដាញសង្គមនិងប្រជាពលរដ្ឋដែលរិះគន់លើការដឹកនាំរបស់គណៈបកប្រជាជននោះទេលោកទិដ្ឋសុធាអ្នកនាំពាក្យអង្គភាពប្រតិកម្មរហ័សនៃគណៈរដ្ឋមន្ត្រីអះអាងការពីការដឹកនាំរបស់គណៈបកប្រជាជនកម្ពុជាដោយចាត់ទុកការរិះគន់របស់អ្នករំលឹកខូបកិច្ចព្រមព្រៀងក្រុងប៉ារីសថាមិនមានមូលដ្ឋាននិងមិនអាចទទួលយកបានឡើយទោះជាយ៉ាងណាអ្នកតាមដានសង្គមនិងក្រុមអ្នកវិភាគពិនិត្យឃើញថាអ្វីដែលធ្វើឲ្យមានការរំលោភបំពានកិច្ចព្រមព្រៀងនេះគឺអាចមកពីរដ្ឋាភិបាលមិនបានឲ្យតម្លៃកិច្ចព្រមព្រៀងដោយដែលបានឲ្យតម្លៃទិវារំដោះប្រទេសថ្ងៃ7មករាឆ្នាំ1979ពីរបបប្រល័យពូជសាសន៍ប៉ុលពតតាមការកាត់សម្គាល់ការដង្ហែក្បួនជាងមួយព្រឹកនេះមិនមានការប៉ះទង្គិចណាមួយជាមួយកម្លាំងសមត្ថកិច្ចឡើយហើយបានបញ្ចប់នៅស្ថានទូតចិននាវេលាម៉ោង1រសៀលប្រជាពលរដ្ឋនិងមន្ត្រីសង្គមស៊ីវិលដែលដើរដាក់ញត្តិទៅកាន់ស្ថានទូតនានាដែលជាភាគីហត្ថលេខីនៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសពួកគាត់សង្ឃឹមថាប្រទេសជាប់ពាក់ព័ន្ធនឹងពិចារណាហើយជួយកម្ពុជាមានលទ្ធិប្រជាធិបតេយ្យគ្រប់សិទ្ធិមនុស្សនិងការពារដែនអធិបតេយ្យកម្ពុជាពេញលេញដោយប្រកាសទាំងឡាយនៃស្មារតីសន្តិភាពក្រុងប៉ារីសហើយពួកគេសន្យានឹងវិលមកជួបគ្នាម្ដងទៀតនៅថ្ងៃ23តុលាឆ្នាំ2015